និយាយអំពីល្ខោនបាសាក់ប្រជាពលរដ្ឋដែលមានវ័យកណ្ដាលសឹង25ខេត្តក្រុងពិតជាស្គាល់វងល្ខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីខេត្តកំពង់ចាមគេមរតកព្រឹទ្ធាចារ្យត្រុំប៊ុនដែលដឹកនាំក្រុមដោយលោកទេពសច្ចាវងល្ខោនបាសាក់នេះបានបង្កើតឡើងដោយលោកតាត្រុំប៊ុនចេញពីការប្រម៉ាយប្រមូលសិល្បករចាស់ៗដែលនៅមានជីវិតពីរបបប្រល័យពូជសាសន៍ពលពតក្នុងឆ្នាំ1980បន្ទាប់ពីរបបខ្មែរក្រហមត្រូវបានដួលរលំលោកព្រឹទ្ធាចារ្យត្រុំប៊ុនត្រូវបានរដ្ឋការសម័យនោះជំរុញឲ្យលោកព្រឹទ្ធាចារ្យដឹកនាំផ្នែកសិល្បៈដែលមានផ្នែកល្ខោនបាសាក់ជាដើមក្នុងក្របខ័ណ្ឌមន្ទីរឃោសនាការដែលបច្ចុប្បន្នដូរមកជាមន្ទីរវប្បធម៌និងវិចិត្រសិល្បៈវិញរយៈពេលជាង10ឆ្នាំដោយមើលឃើញថាសិល្បៈល្ខោនបាសាក់មានការគាំទ្រលុបទឹកលុបដីហើយមិនទាន់មានវងណាបង្កើតក្រុមល្ខោនបាសាក់ឲ្យបានត្រឹមត្រូវតាមទម្រង់ល្ខោនបាសាក់ពីសង្គមលោកព្រឹទ្ធាចារ្យត្រុំប៊ុនក៏ប្រម៉ាយប្រមូលស្វែងរកសិល្បករចាស់ៗបន្ថែមទៀតដែលនៅសេសសល់ពីរបបខ្មែរក្រហមឲ្យមកចូលរួមបង្កើតវងល្ខោនឯកជនមួយនិងបង្ហាត់ក្មេងជំនាន់ក្រោយគឺវងល្ខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីនេះឯងវងល្ខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីត្រូវបានបង្កើតឡើងនៅឆ្នាំ1994ដែលដឹកនាំដោយលោកស្រីច័ន្ទបូដែលត្រូវជាភរិយារបស់លោកព្រឹទ្ធាចារ្យត្រុំប៊ុនដោយមានការជួយជ្រោមជ្រែងពីលោកត្រុំប៊ុនវងល្ខោននេះក៏ចាប់ផ្ដើមមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទាំងប្រទេសក្នុងឆ្នាំ2000លោកព្រឹទ្ធាចារ្យក៏បានអនិច្ចធម្មដោយខ្វះអ្នកដឹកនាំវងល្ខោននេះត្រូវបានបិទទ្វារបែកខ្ញែកគ្នាដើរសម្ដែងតាមក្រុមផ្សេងៗអស់លុះឆ្នាំ2016លោកទេពសច្ចាដែលត្រូវជាកូនបង្កើតរបស់លោកព្រឹទ្ធាចារ្យត្រុំប៊ុនបានរមែប្រមូលជាថ្មីម្ដងទៀតដើម្បីដំណើរការក្រុមនេះឡើងវិញបើតាមសម្ដីលោកទេពសច្ចាបានឲ្យខ្មែរឥសានដឹងថាក្នុងការបង្កើតជាថ្មីនេះមានការលំបាកខ្លាំងណាស់ព្រោះតែឧបករណ៍ដែលនៅសេសសល់ពីឪពុករបស់លោកចាស់រហែកខូចខាតស្ទើរតែទាំងស្រុងបញ្ហាធំបំផុតដែលលោកទេពសច្ចាជួបប្រទះនោះគឺថវិកាបច្ចុប្បន្នវងល្ខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីខេត្តកំពង់ចាមបានដំណើរការរយៈពេល3ឆ្នាំមកហើយបើទោះបីបច្ចុប្បន្ននេះវងល្ខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីខេត្តកំពង់ចាមបានដំណើរការរយៈពេល3ឆ្នាំកន្លងមកហើយក៏ដោយក៏វងនេះនៅតែជួបបញ្ហាលំបាកខ្វះមុខខ្វះក្រោយនៅឡើយតាប់ឡូក៏ចាស់រហែកម៉ាស៊ីនភ្លើងក៏ចាស់ពិសេសក្រុមនេះនៅមិនទាន់មានមធ្យោបាយធ្វើដំណើរដោយខ្លួនឯងនៅឡើយ
ក្រុមនេះជួបការលំបាកខ្លាំងក្នុងការចេញសម្ដែងឆ្ងាយឆ្ងាយព្រោះមិនមានឡានដឹកជញ្ជូនផ្ទាល់ខ្លួននៅឡើយលោកទេពសច្ចាលេងសិល្បៈទៅក៏ខ្ញុំនេះស្រឡាញ់តែម្នាក់ឯងក៏ខកកើតមកខ្វះខាតមកខ្វះខាតនេះភាសាតែវាមានឈ្មោះមកតែនិយាយចាស់សាស្ត្រដល់សល់ចាស់ខ្លះទៅផ្សារទៅទិញដើមពីដើមអញ្ចឹងទៅហើយខ្វះខាតដូចជាឡានម៉ាស៊ីនភ្លើងហើយតាប់ឡូខ្លះទៅជួលគេខ្លះទៅដាក់ខ្លះទៅលោកទេពសច្ចាជាថ្នាក់ដឹកនាំក្រុមក៏ដូចជាសមាជិកក្រុមទាំងមូលសូមអំពាវនាវសប្បុរសជនជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងឯកឧត្តមលោកជំទាវសូមមេត្តាជួយជ្រោមជ្រែងក៏ដូចជាជួយដល់ក្រុមលខោនបាសាក់រស្មីភ្នំប្រុសភ្នំស្រីខេត្តកំពង់ចាមនេះដែលជាមរតកព្រឹទ្ធាចារ្យត្រំបុនដើម្បីបន្តរក្សាវប្បធម៌បុរាណឲ្យបានយូរអង្វែងនិងមានសុភមង្គលភាពសមរម្យបន្តទៅមុខទៀតព្រោះប្រាក់កម្រៃពីការជួលលខោននេះបានត្រឹមតែផ្គត់ផ្គង់គ្រួសារសឹងមិនគ្រប់ផងមកដល់ពេលនេះលោកទេពសច្ចានៅតែទន្ទឹងរង់ចាំជំនួយសប្បុរសធម៌ជានិច្ចដើម្បីថែរក្សាមរតកតែមួយគត់ដែលនៅសល់ពីឪពុករបស់លោកលេខទូរស័ព្ទរបស់លោកទេពសច្ចាគឺ097 494 8383 096 494 8383